បុណ្យរដូវស្លឹកឈើជ្រុះដ៏មានព្រះពរគឺបុណ្យផ្លុំត្រៃរំលឹកបានមកដល់ហើយបុណ្យរដូវស្លឹកឈើជ្រុះដែលយើងកំពុងរក្សានៅថ្ងៃនេះគឺជាបុណ្យដ៏មានអត្ថន័យខ្ញុំសង្ឃឹមថាសមាជិកគ្រួសារឋានសួគ៌របស់យើងទាំងអស់នឹងទទួលបានព្រះវិញ្ញាណបរិសុទ្ធពីព្រះវរបិតានិងព្រះមាតាដោយរក្សាបុណ្យទាំងនេះយ៉ាងពេញដោយព្រះគុណចាប់ពីបុណ្យផ្លុំត្រៃរំលឹករហូតដល់ថ្ងៃក្រោយបង្អស់នៃបុណ្យបារម្ភថ្ងៃនេះសូមយើងមើលពីប្រភពដើមនៃបុណ្យផ្លុំត្រៃរំលឹកកាលពី3500ឆ្នាំមុនម៉ូសេបានចំណាយពេល40ថ្ងៃ40យប់ជាមួយព្រះនៅលើភ្នំស៊ីណាយដើម្បីទទួលក្រឹត្យទាំង10ប្រការជាលើកទី1ក្នុងអំឡុងពេលនេះគាត់បានតមអាហារជនជាតិអ៊ីស្រាអែលបានគិតថាម៉ូសេច្បាស់ជាស្លាប់ហើយដោយសារគាត់បានឡើងទៅលើភ្នំដោយមិនបានយកអាហារឬទឹកអ្វីទៅជាមួយសោះជាលទ្ធផលពួកគេបានធ្វើរូបព្រះជារូបកូនកោមាសរួចក៏នាំគ្នាថ្វាយបង្គំវាទាំងស៊ីផឹកហើយក្រោកឡើងលេងសប្បាយព្រះបានមានសេចក្តីក្រោធជាខ្លាំងណាស់តើក្រឹត្យវិន័យទី1ក្នុងក្រឹត្យទាំង10ប្រការគឺជាអ្វីកុំឲ្យមានព្រះឯណាទៀតនៅចំពោះអញឲ្យសោះចុះទី2វិញមិនត្រូវឆ្លាក់ធ្វើរូបណាឲ្យដូចជាអ្វីឲ្យសោះព្រះបានហាមដាច់ខាតចំពោះរឿងបែបនេះដូច្នេះស្ថានភាពបែបនេះកើតឡើងគឺជាស្ថានភាពដែលមានបញ្ហាហើយមែនទេដោយបែបនេះបន្ទាប់ពីប្រទានបន្ទះថ្មដល់ម៉ូសេរួចព្រះបានមានបន្ទូលថាចូលចុះទៅត្បិតពួកបណ្ដាជនបានប្រព្រឹត្តអំពើបាបដ៏គួរឲ្យស្អប់ខ្ពើមហើយពេលកំពុងចុះពីលើភ្នំមកវិញម៉ូសេបានឃើញការប្រព្រឹត្តទាំងប៉ុន្មានរបស់បណ្ដាជនហើយគាត់ក៏ខឹងជាខ្លាំងបន្ទាប់មកគាត់បានបោះបន្ទះថ្មទាំងពីរផ្ទាំងនោះនៅជើងភ្នំបំបែកជាដុំទៅបន្ទាប់ពីម៉ូសេចុះពីលើភ្នំមកព្រះបានចង្អុលបង្ហាញពីអំពើបាបទាំងអស់របស់ពួកគេហើយអ្នកដែលប្រព្រឹត្តអំពើបាបប្រហែលជា3000នាក់ត្រូវបានសម្លាប់ចោលក្រោយមកបណ្ដាជនបានប្រែចិត្តចំពោះអំពើបាបរបស់ខ្លួនហើយទូសុំការអត់ទោសបាបពីព្រះពេលព្រះទតឃើញការប្រែចិត្តរបស់ពួកគេទ្រង់បានណែនាំម៉ូសេឲ្យឡើងលើភ្នំស៊ីណាយដើម្បីទទួលក្រឹត្យទាំង10ប្រការជាលើកទី2នៅថ្ងៃទី1ខែទី6តាមប្រតិទិនបរិសុទ្ធនៅថ្ងៃទី1ខែទី6ម៉ូសេបានឡើងទៅលើភ្នំស៊ីណាយហើយតមអាហារ40ថ្ងៃទៀតក្រោយមកគាត់ក៏បានទទួលបន្ទះថ្មទាំង2ដែលមានចារឹកក្រឹត្យទាំង10ប្រការហើយបានចុះមកវិញនៅថ្ងៃទី10ខែទី7ព្រះបានជ្រើសរើសថ្ងៃនោះជាថ្ងៃឲ្យបានធូរនឹងបាបដើម្បីរំលឹកពីរបៀបដែលទ្រង់បានអត់ទោសឲ្យជនជាតិអ៊ីស្រាអែលដូច្នេះជារៀងរាល់ឆ្នាំដើម្បីចងចាំពីថ្ងៃឲ្យបានធូរនឹងបាបត្រែត្រូវផ្លុំឡើងអស់រយៈពេល10ថ្ងៃគឺដើម្បីប្រាប់ជនជាតិអ៊ីស្រាអែលថាដល់ពេលដែលត្រូវប្រែចិត្តពីអំពើបាបរបស់ពួកគេហើយរៀបចំថ្ងៃឲ្យបានធូរនឹងបាបហើយនេះគឺជាបុណ្យផ្លុំត្រៃរំលឹកគឺត្រូវនឹងថ្ងៃទី1ខែទី7តាមប្រតិទិនបរិសុទ្ធគឺជាថ្ងៃនេះឯងដូច្នេះហើយថ្ងៃនេះ
យើងគួរតែប្រែចិត្តពីអំពើបាបទាំងអស់ដែលយើងបានធ្វើនៅឋានសួគ៌និងនៅផែនដីនេះរួមទាំងអំពើបាបដែលយើងបានធ្វើដោយមិនដឹងថាជាអំពើបាបផងដែរដោយធ្វើដូច្នេះសូមយើងអធិដ្ឋានដល់ព្រះដើម្បីបើកផ្លូវឲ្យយើងទទួលព្រះគុណរបស់ព្រះហើយត្រឡប់ទៅស្រុកកំណើតឋានសួគ៌ដ៏អស្ចារ្យរបស់យើងវិញចាប់ពីបុណ្យផ្លុំត្រៃរំលឹកទៅគឺមានការអធិដ្ឋាននៅពេលព្រឹកព្រលឹមនិងពេលល្ងាចអស់រយៈពេល10ថ្ងៃតាមរយៈពេលវេលានេះសូមយើងឆ្លុះបញ្ចាំងពីខ្លួនឯងហើយអរព្រះគុណចំពោះព្រះគុណរបស់ព្រះដូច្នេះថ្ងៃនេះសូមយើងគិតពីអត្ថន័យនៃបុណ្យផ្លុំត្រៃរំលឹកសញ្ញាចាស់គឺជាទំនាយហើយសញ្ញាថ្មីគឺជាការបំពេញដោយគិតពីអំពើបាបទាំងអស់ដែលយើងបានប្រព្រឹត្តគឺចាប់ផ្ដើមពីអំពើបាបនៃការក្បត់ព្រះនៅឯឋានសួគ៌ហើយត្រូវទម្លាក់មកផែនដីនេះរហូតមកដល់ពេលនេះគឺយើងខ្វះខាតការអរព្រះគុណចំពោះព្រះគុណនៃសេចក្តីសង្គ្រោះជាខ្លាំងណាស់យើងមិនបានកំណត់ផ្លូវនៃជីវិតសេចក្តីជំនឿយ៉ាងត្រឹមត្រូវទេហើយពេលខ្លះយើងក៏មិនបានបោះបង់សេចក្តីប៉ងប្រាថ្នានៃលោកីយ៍ចោលទាំងស្រុងឡើយយើងមិនបានតាំងចិត្តយ៉ាងពេញលិញចំពោះផ្លូវទៅឋានសួគ៌សោះចាប់ពីបុណ្យផ្លុំត្រៃរំលឹកនេះរហូតដល់ថ្ងៃបានធូរនឹងបាបយើងត្រូវតែប្រែចិត្តនៅចំពោះព្រះចំពោះការដែលបានរស់នៅបែបនេះដូចដែលមានចែងទុកក្នុងវិវរណៈចម្ពុក3ការដែលមិនក្តៅឬមិនត្រជាក់ក៏អាចចាត់ទុកថាជាអំពើបាបធ្ងន់ធ្ងរដែរបើមិនចាត់ទុកថាជាអំពើបាបហេតុអ្វីព្រះមានបន្ទូលថាដោយព្រោះឯងគ្រាន់តែស្ទើប៉ុណ្ណោះគឺមិនមែនត្រជាក់ក៏មិនក្តៅផងនោះអញនឹងធ្វើដូចម្តេចនឹងខ្ជិះឯងចេញពីមាត់អញទៅហើយអ្វីទ្រង់មានបន្ទូលដូចនេះព្រះបានអត់ទោសអំពើបាបដ៏ធ្ងន់ធ្ងររបស់យើងនៅឋានសួគ៌ហើយប៉ុន្តែសេចក្តីជំនឿរបស់យើងបានបរាជ័យក្នុងការអរព្រះគុណចំពោះព្រះគុណរបស់ទ្រង់លើសពីនេះយើងមិនបានកាន់តាមសេចក្តីបង្គាប់របស់ទ្រង់យ៉ាងពេញលេញទេទោះជាយើងបានទទួលសេចក្តីពិតពីព្រះក៏ដោយយើងមិនមានទំនុកចិត្តលើសេចក្តីពិតនោះទេខ្ញុំសង្ឃឹមថាក្នុងសប្តាហ៍អធិដ្ឋានការអធិដ្ឋានរបស់យើងនឹងនាំឲ្យយើងប្រែចិត្តយ៉ាងពេញលេញចំពោះការរស់នៅបែបនេះដូច្នេះហើយថ្ងៃនេះខ្ញុំសូមចែកចាយព្រះបន្ទូលជាមួយអ្នករាល់គ្នាក្រោមចំណងជើងថាពាក្យប្រៀបប្រដូចពីស្រីព្រហ្មចារីយ៍10នាក់និងទំនុកចិត្តលើសេចក្តីពិតម៉ាថាយជំពូក25មានពាក្យប្រៀបប្រដូចអំពីស្រីព្រហ្មចារីយ៍10នាក់សូមយើងមើលម៉ាថាយជំពូក25ម៉ាថាយជំពូក25ខ1គ្រានោះនគរឋានសួគ៌នឹងបានដូចជាស្រីព្រហ្មចារីយ៍10នាក់ដែលយកចង្គៀងរៀងខ្លួនចេញទៅទទួលប្តីថ្មងថ្មីក្នុងពួកនាងទាំងនោះមាន5នាក់មានគំនិតហើយ5នាក់ល្ងង់នាងល្ងង់ទាំងនោះគេយកតែចង្គៀងទៅតែមិនបានយកប្រេងជាប់នឹងខ្លួនផងទេឯពួកនាងមានគំនិតវិញគេបានយកទាំងចង្គៀងហើយនឹងប្រេងដាក់ក្នុងដបទៅជាមួយផងតើប្រេងតំណាងឲ្យអ្វីតំណាងឲ្យសេចក្តីជំនឿសមើលខ5តែដោយព្រោះប្តីក្រមកពេកបានជានាងទាំងនោះងប់ងុយហើយដេកលក់ទៅលុះដល់កណ្ដាលអាធ្រាត្រស្រាប់តែឮសូរសម្រែកថាណែប្តីមកហើយចូលចេញទៅទទួលចោះស្រីព្រហ្មចារីយ៍ទាំងឡាយក៏ភ្ញាក់ឡើងរៀបចំចង្គៀងរៀងខ្លួនឯពួកនាងដែលល្ងង់
គេនិយាយទៅពួកនាងមានគំនិតថាសូមចាច់ប្រេងមកឲ្យយើងផងព្រោះចង្គៀងយើងចង់រលត់ហើយតែពួកនាងមានគំនិតឆ្លើយឡើងថាទេក្រែងគ្មានល្មមដល់យើងហើយនឹងនាងរាល់គ្នាផងស៊ូទៅឯផ្ទះលក់ប្រេងទិញសម្រាប់ខ្លួនវិញទៅតែកំពុងដែលនាងទាំងនោះទៅទិញប្តីក៏មកដល់ហើយពួកនាងដែលបានបំរុងជាស្រេចក៏ចូលទៅក្នុងរោងការជាមួយគ្នារួចគេបិទទ្វារឯនាងព្រហ្មចារីឯទៀតក៏មកអង្វរថាលោកម្ចាស់លោកម្ចាស់អើយសូមបើកឲ្យយើងខ្ញុំផងតែគាត់ឆ្លើយថាខ្ញុំប្រាប់នាងរាល់គ្នាជាប្រកាសថាខ្ញុំមិនស្គាល់នាងទេដូច្នេះចូលចាំយាមចុះត្បិតអ្នករាល់គ្នាមិនដឹងថ្ងៃណាឬពេលណាដែលកូនមនុស្សត្រូវមកនោះទេស្រីព្រហ្មចារីល្ងងទាំង5នាក់បានសម្រេចចិត្តខុសហើយស្រីព្រហ្មចារីមានគំនិត5នាក់បានសម្រេចចិត្តយ៉ាងត្រឹមត្រូវនាងល្ងងទាំង5នាក់បានបញ្ចប់ដោយការសោកស្ដាយអស់កលពួកនាងគិតថាចាំពេលប្តីមកដល់ចាំរៀបចំវាមិនយឺតពេលទេប៉ុន្តែគឺយឺតពេលហើយសេចក្តីជំនឿរបស់យើងគឺត្រូវតែត្រៀមខ្លួនជានិច្ចផងដែរគឺមិនត្រូវធ្លាក់ទៅក្នុងស្ថានភាពដែលអស់ទៅនោះឡើយនៅក្នុងពាក្យប្រៀបប្រដូចពីស្រីព្រហ្មចារី10នាក់ស្រី5នាក់គឺល្ងង់ហើយស្រី5នាក់គឺមានគំនិតស្រីព្រហ្មចារីមានគំនិតទាំង5នាក់បានចូលរួមក្នុងវិវាហមង្គលជាមួយប្តីថ្មងថ្មីប៉ុន្តែស្រីព្រហ្មចារីល្ងង់ទាំង5នាក់មិនបានចូលទេនេះគឺជាទំនាយតើស្រីព្រហ្មចារីមានគំនិតទាំង5នាក់បានរៀបចំអ្វីជាមួយនឹងចង្គៀងរបស់ខ្លួនដែរពួកគេបានរៀបចំប្រេងចុះស្រីព្រហ្មចារីល្ងង់វិញពួកគេបានយកតែចង្គៀងប៉ុន្តែមិនបានយកប្រេងទៅជាមួយទេអ្នករាល់គ្នាបើមានចង្គៀងហើយគឺប្រកាសជាត្រូវការប្រេងដើម្បីជាប្រយោជន៍មែនទេខណៈពេលដែលពួកស្រីព្រហ្មចារីមានគំនិតបានរៀបចំទាំងចង្គៀងនិងប្រេងពួកស្រីព្រហ្មចារីល្ងង់បានរៀបចំតែចង្គៀងប៉ុណ្ណោះគឺមិនបានរៀបចំប្រេងសោះអ្នករាល់គ្នាតើព្រះវរបិតានិងព្រះមាតាបានបង្រៀនយើងអ្វីខ្លះអំពីអត្ថន័យនៃចង្គៀងចង្គៀងតំណាងឲ្យសេចក្តីពិតដែលយើងមានមែនទេចុះប្រេងវិញប្រេងតំណាងឲ្យសេចក្តីជំនឿដែលអាចបំភ្លឺពិភពដ៏ងងឹតដូច្នេះពួកស្រីព្រហ្មចារីមានគំនិតបានមានសេចក្តីជំនឿឥតងាករេចំពោះព្រះហើយមានទំនុកចិត្តលើសេចក្តីបង្រៀនរបស់ព្រះចុះពួកស្រីព្រហ្មចារីដែលល្ងង់វិញទោះជាពួកគេនៅក្នុងសេចក្តីពិតក៏ដោយក៏ពួកគេខ្វះប្រេងដែលជាសេចក្តីជំនឿបើយើងមិនមានទំនុកចិត្តលើសេចក្តីពិតហើយមិនអាចធ្វើបន្តដោយទំនុកចិត្តនៅចំពោះមុខអ្នកដទៃតើអាចនិយាយបានថាយើងមានសេចក្តីជំនឿលើព្រះបានឬទេយើងគួរតែនិយាយដោយទំនុកចិត្តថាដោយសារនេះជាសេចក្តីពិតដែលព្រះបានបង្រៀនគឺនឹងសង្គ្រោះពិភពលោកព្រះវិហារតែមួយគត់ដែលអាចជួយសង្គ្រោះពិភពលោកបានតើជាព្រះវិហារមួយណាព្រះបានយាងមកផែនដីនេះសម្រាប់មនុស្សមានបាបនៅឋានសួគ៌ដែលត្រូវស្លាប់ជារៀងរហូតយើងត្រូវឆ្ពោះទៅឋាននរកប៉ុន្តែព្រះបានបើកផ្លូវនៃជីវិតនិងផ្លូវនៃសេចក្តីសង្គ្រោះដើម្បីឲ្យយើងអាចទៅឋានសួគ៌វិញបានដូច្នេះយើងត្រូវមានទំនុកចិត្តយ៉ាងមុតមាំលើសេចក្តីពិតនេះព្រមទាំងមានជំនឿចិត្តនិងមោទនភាពយ៉ាងខ្លាំងចំពោះសេចក្តីពិតនេះម្យ៉ាងទៀតយើងត្រូវតែមានសេចក្តីជំនឿដែលអាចអួតពីសេចក្តីពិតនេះហើយចែកចាយដល់អ្នកដទៃផងយើងត្រូវតែអាចនិយាយដោយមានទំនុកចិត្តនៅចំពោះមនុស្សគ្រប់គ្នាថា
បើអ្នកមិនជឿលើព្រះមេដាឋានសួគ៌របស់យើងនោះមិនអាចទទួលសេចក្តីសង្គ្រោះបានឡើយបើមិនជឿលើព្រះគ្រីស្ទអានសាំងហុងនោះមិនអាចទទួលសង្គ្រោះបានទេនៅក្រៅមេឃគ្មាននាមឈ្មោះណាទៀតបានប្រទានដល់មនុស្សជាតិឲ្យយើងបានសង្គ្រោះឡើយឥឡូវនេះយើងត្រូវតែអាចអួតបែបនេះតើខ្ញុំមានប្រេងនៃសេចក្តីជំនឿឬក៏អត់នៅត្រង់នេះគឺបង្ហាញយ៉ាងច្បាស់ពីភាពខុសគ្នារវាងអ្នកដែលមានប្រេងនិងអ្នកដែលមានតែចង្គៀងនោះហើយជាមូលហេតុដែលព្រះប្រាប់យើងថាចូលផ្សព្វផ្សាយដូច្នេះការផ្សព្វផ្សាយគឺជាវិធីដើម្បីបញ្ជាក់ថាយើងមានប្រេងនៃសេចក្តីជំនឿឬក៏អត់សេចក្តីបង្រៀនដែលយើងផ្សព្វផ្សាយមិនមែនជាគំនិតផ្ទាល់ខ្លួនរបស់យើងទេតើយើងបានទទួលសេចក្តីបង្រៀនពីអ្នកណាបើយើងជឿជាក់ថាព្រះអានសាំងហុងគឺជាព្រះគ្រីស្ទដែលបានយាងមកផែនដីនេះដើម្បីជួយសង្គ្រោះមនុស្សជាតិតើយើងគួរតែមានអ្វីទៀតយើងត្រូវតែមានជំនឿចិត្តក្នុងសេចក្តីបង្រៀនរបស់ទ្រង់ហើយចែកចាយភាពជឿជាក់នេះដល់អ្នកដទៃសូមគិតពីសេចក្តីជំនឿរបស់ជនជាតិអ៊ីស្រាអែលនៅជំនាន់អេលីយ៉ាតើដូចម្តេចដែរមានហោរាខ្លាញ់ខ្លាយ850នាក់ដែលថ្វាយបង្គំព្រះបាលនិងព្រះអាសេរ៉ាហើយអេលីយ៉ាដែលមានជំនឿលើព្រះយេហូវ៉ាបានប្រឆាំងជាមួយពួកគេទោះយ៉ាងណាជនជាតិអ៊ីស្រាអែលមិនបានចូលខាណាមួយទេពួកគេបានងឿងឆ្ងល់ថាតើខាងនេះឬខាងនោះទោះជនជាតិអ៊ីស្រាអែលជារាជរបស់ព្រះដែលព្រះបានជ្រើសរើសក៏ដោយហើយទោះបីពួកគេមានចង្គៀងក៏ដោយតើពួកគេនៅខ្វះអ្វីទៀតពួកគេគ្មានប្រេងពោលគឺពួកគេគ្មានសេចក្តីជំនឿលើព្រះទេនេះជាមូលហេតុដែលពួកគេមិនអាចបែងចែកសេចក្តីពិតនិងសេចក្តីខ្លាញ់ខ្លាយបានពួកអ្នកដែលថ្វាយបង្គំព្រះបាលនិងព្រះអាសេរ៉ាហាក់ដូចជាមានអំណាចណាស់ព្រះនាងម្នាក់ឈ្មោះយេសេបិលក៏បានថ្វាយបង្គំព្រះបាលនិងព្រះអាសេរ៉ាដែរលើសពីនេះចំនួនសង្ឃរបស់ពួកគេមានច្រើនណាស់ហើយយ៉ាញ់បូជារបស់ពួកគេមើលទៅគួរឲ្យចាប់អារម្មណ៍មែនប៉ុន្តែនៅខាងរាជរបស់ព្រះមានចំនួនតិចតួចហើយអ្វីៗហាក់ដូចជាខ្វះខាតជាច្រើនណាស់ពួករាជបានរង្គោះរង្គើទោះជាពួកគេអះអាងថាជឿលើព្រះយេហូវ៉ាក៏ដោយនៅទីបំផុតហោរាអេលីយ៉ាបានប្រឈមមុខនឹងពួកហោរាខ្លាញ់ខ្លាយមែនទេពួកគេអំពាវនាវដល់ព្រះនាមព្រះរបស់គេរហូតដល់ម៉ោងថ្វាយយ៉ាញ់បូជាពេលល្ងាចប៉ុន្តែគ្មានចម្លើយសោះបន្ទាប់មកអេលីយ៉ាក៏បានកម្ចាត់ពួកគេទាំងអស់ទៅគាត់បានប្រកាសថាដូចបានឃើញហើយព្រះរបស់គេមិនមែនជាអ្វីសោះព្រះរបស់ពួកគេបានបង្កើតឡើងដោយមនុស្សប៉ុន្តែព្រះរបស់យើងមិនមែនបែបនោះទេអេលីយ៉ាបានឲ្យមនុស្សចូលមកជិតគាត់ហើយគាត់ក៏ថ្វាយយ៉ាញ់បូជាដល់ព្រះពេលគាត់ជួសជុលអាសនៈដាក់ដង្វាយដុតហើយអធិដ្ឋានទៅព្រះនោះភ្លើងក៏បានធ្លាក់មកបញ្ឆេះយ៉ាញ់បូជានិងបានលិចទឹកនៅក្នុងប្រឡាយទៀតផងមែនទេពេលពួកគេស្ទាក់ស្ទើរអេលីយ៉ាក៏ស្រែកឡើងដោយការខកចិត្តថាតើអ្នករាល់គ្នានឹងរង្គោះរង្គើរវាងគំនិតទាំងពីរនេះដល់កាលណាទៀតនោះគឺដោយសារតែព្រេងខាងវិញ្ញាណរបស់ពួកគេបានអស់ទៅហើយទោះពួកគេជារាជរបស់ព្រះដែលទ្រង់បានជ្រើសរើសក៏ដោយក៏ពួកគេគ្មានប្រេងសោះដូច្នេះពួកគេក៏ខ្វះខាតការយល់ដឹងយ៉ាងត្រឹមត្រូវដើម្បីសម្គាល់រូបព្រះ
ហើយមិនមានទំនុកចិត្តលើព្រះទេ។នៅទីបញ្ចប់បន្ទាប់ពីអេលីយ៉ាបានប្រឈមមុខនឹងការកម្ចាត់ពួកហោរារបស់ព្រះបាលទាំងអស់ហើយតើពួកបណ្ដាជនបាននិយាយយ៉ាងដូចម្ដេច?ព្រះយេហូវ៉ាទ្រង់ជាព្រះពិតហើយ។តើឥឡូវនេះខ្ញុំមានប្រេងនៃសេចក្តីជំនឿឬក៏អត់?ចម្លើយចំពោះសំណួរនេះត្រូវបានរកឃើញនៅពេលយើងបង្ហាញសេចក្តីជំនឿរបស់យើងចំពោះព្រះថាតើយើងបានបង្ហាញនិងធ្វើបន្តអំពីសេចក្តីពិតនៃព្រះមេដាឋានសួគ៌ដល់មនុស្សជាច្រើនទៀតយ៉ាងមានទំនុកចិត្តដែរឬទេនេះបង្ហាញពីប្រេងនៃសេចក្តីជំនឿរបស់យើងមែនទេដូច្នេះហើយទើបព្រះប្រាប់យើងថាចូលសង្ឃឹមឡើងសូមមើលយ៉ូហានជំពូក16សូមមើលព្រះបន្ទូលនៅក្នុងយ៉ូហានជំពូក16ខ33យ៉ូហានជំពូក16ខ33ខ្ញុំប្រាប់សេចក្តីទាំងនេះដើម្បីឲ្យអ្នករាល់គ្នាបានសេចក្តីសុខសាន្តដោយសារខ្ញុំនៅលោកីយ៍នេះនោះអ្នករាល់គ្នាមានសេចក្តីវេទនាមែនប៉ុន្តែត្រូវសង្ឃឹមឡើងតើទ្រង់ប្រាប់ឲ្យដូចម្តេចព្រះបានប្រាប់យើងឲ្យសង្ឃឹមឡើងត្បិតខ្ញុំបានឈ្នះលោកីយ៍ហើយបើយើងដើរតាមផ្លូវដែលព្រះវរបិតានិងព្រះមេដាបានយាងនោះយើងនឹងអាចមានសេចក្តីជំនឿក្នុងការយកឈ្នះលោកីយ៍បានមែនទេពន្លឺនៃសេចក្តីពិតមិនត្រូវយកទៅលាក់នៅក្រោមអត់ទេកាលពីដើមពេលមនុស្សអត់ចង្គៀងប្រេងតើមានអ្នកណាយកទៅលាក់នៅក្រោមអត់ទេពន្លឺត្រូវបានដាក់នៅផ្នែកដែលខ្ពស់នៃផ្ទះដើម្បីឲ្យបំភ្លឺពេញក្នុងផ្ទះទាំងមូលមែនទេឬអាចនិយាយបានថាពន្លឺដើរតួនាទីបើកសម្ដែងអ្វីៗគ្រប់យ៉ាងបេសកកម្មនៃពន្លឺគឺជាការបើកសម្ដែងមិនមែនលាក់កំបាំងនោះទេយើងគួរតែបើកសម្ដែងព្រះវរបិតាព្រះមេដាព្រះវិហាររបស់យើងក៏ដូចជាសេចក្តីពិតផងដែរតើអ្នកណាបានប្រទានសេចក្តីបង្រៀននេះបើនេះជាសេចក្តីបង្រៀនរបស់ព្រះនោះគឺជាសេចក្តីបង្រៀនតែមួយគត់ដែលអាចជួយសង្គ្រោះពិភពលោកបានអញ្ចឹងតើយើងត្រូវរៀបចំអ្វីខ្លះចាប់ពីឥឡូវនេះទៅឥឡូវនេះយើងត្រូវតែវាស់ស្ទង់មើលថាតើប្រេងនៃសេចក្តីជំនឿរបស់ខ្ញុំនៅសល់ប៉ុន្មានដែរយើងមិនគួរមានត្រឹមតែចង្គៀងពោលគឺមិនគួរគ្រាន់តែជាសមាជិកពួកជំនុំនៃព្រះពីខាងក្រៅនោះឡើយផ្ទុយទៅវិញយើងគួរតែប្រកាសអំពីសេចក្តីពិតទាំងអស់ដែលព្រះបានបើកសម្ដែងដល់យើងយើងគួរតែចាត់ទុកពេលវេលាដ៏មានតម្លៃដែលយើងអាចថ្វាយបង្គំព្រះវរបិតានិងព្រះមេដាជាពេលវេលាដ៏មានសុភមង្គលបំផុតហើយដើរតាមផ្លូវនេះរហូតដល់ទីបញ្ចប់នេះហើយជាមូលហេតុដែលពួកសាវកនិងពួកអាយកោនៃសេចក្តីជំនឿមិនដែលបោះបង់ចោលឡើយពួកគាត់បានធ្វើកិច្ចការដោយស្មោះអស់ពីចិត្តសម្រាប់ដំណឹងល្អដោយមានក្តីសង្ឃឹមក្នុងការផ្លាស់ប្ដូរផែនដីជាទីក្រុងពុំអ្នកនេះឲ្យទៅជាពិភពព្រះហើយបានដឹកនាំពិភពលោកឲ្យប្រែចិត្តដោយផ្សព្វផ្សាយដំណឹងល្អយ៉ាងក្លាហាននៅសាម៉ារីនិងរហូតដល់ចុងផែនដីបំផុតសូមយើងពិនិត្យមើលខ្លួនឯងថាក្នុងពេលដើរលើផ្លូវនៃសេចក្តីជំនឿតើយើងកំពុងសម្លឹងមើលឋានសួគ៌ឬសម្លឹងមើលជីវិតនៅផែនដីនេះខ្ញុំសង្ឃឹមថាគ្មានអ្នកណាម្នាក់បាត់បង់នគរឋានសួគ៌ដ៏អស់កល្បដែលព្រះវរបិតានិងព្រះមេដាកំពុងដឹកនាំយើងទៅនោះឡើយ
តាមខាងវិញ្ញាណការដែលយើងមិនបានសម្លឹងមើលទៅឋានសួគ៌ក៏ជាអំពើបាបដែរតើជាអំពើបាបអ្វីអំពើបាបនៃការមិនជឿលើព្រះនិងការមិនជឿលើសេចក្តីបង្រៀនរបស់ទ្រង់តាមរយៈសព្ទានៃការអធិដ្ឋាននេះសូមយើងជឿលើព្រះបន្ទូលរបស់ព្រះដែលថាខ្ញុំបានឈ្នះលោកីដូច្នេះអ្នករកគ្នាក៏ត្រូវធ្វើដូចគ្នាដែរចូលមានចិត្តក្លាហានខ្ញុំនឹងជួយអ្នកជានិច្ចខ្ញុំសង្ឃឹមថាសមាជិកគ្រួសារឋានសួគ៌ទាំងអស់នឹងមានទំនុកចិត្តលើព្រះបន្ទូលទាំងនេះហើយធ្វើបន្តយ៉ាងមានកម្លាំងដើម្បីឲ្យសេរីល្អរបស់ព្រះវរបិតានិងព្រះមាតាសម្ដែងចេញទូទាំងពិភពលោកសូមមើលមួយខទៀតនៅក្នុងអេសាយជំពូក41សូមមើលសេចក្តីបង្រៀនក្នុងអេសាយជំពូក41ខ10ជំពូក41ខ10កុំឲ្យភ័យខ្លាចឡើយត្បិតអញនៅជាមួយនឹងឯងកុំឲ្យស្រយុតចិត្តឲ្យសោះពីព្រោះអញជាព្រះនៃឯងអញនឹងចម្រើនកម្លាំងដល់ឯងអើអញនឹងជួយឯងអើអញនឹងទ្រឯងដោយដៃស្ដាំដ៏សុចរិតរបស់អញនៅក្នុងអេសាយជំពូក41មានចែងទុកថាព្រះនឹងជួយយើងអ្នករាល់គ្នាតើជឿព្រះបន្ទូលនេះទេអញ្ចឹងមិនមានអ្វីផ្សេងទៀតដែលយើងត្រូវគិតនោះឡើយព្រះជួយយើងហើយពង្រឹងកម្លាំងយើងដោយបង្រៀនយើងថាកុំឲ្យភ័យខ្លាចឡើយត្បិតអញនៅជាមួយនឹងឯងរាល់គ្នារហូតដល់បំផុតកលទ្រង់បានប្រទានសេចក្តីសន្យានេះដល់យើងនិយាយឲ្យចំទៅគឺថាព្រះបានសរសេរសម្បត្តិសន្យាចំពោះយើងសមើខ12ឯងនឹងរកគេពួកអ្នកដែលតតាំងនឹងឯងនោះតែមិនប្រទះឃើញឡើយឯពួកអ្នកដែលច្បាំងនឹងឯងគេនឹងបានដូចជាទទេសោះហើយដូចជារបស់ដែលគ្មានផងត្បិតអញនេះគឺយេហូវ៉ាជាព្រះនៃឯងអញនឹងកាន់ដៃស្ដាំឯងដោយពោលនឹងឯងថាតើទ្រង់មានបន្ទូលដូចម្ដេចកុំឲ្យភ័យខ្លាចឡើយអញនឹងជួយឯងព្រះមានបន្ទូលថាដោយសារអញជួយឯងហើយតើអ្នកណាអាចតយុទ្ធនឹងឯងបានតើអ្នកណាអាចហ៊ានប្រឆាំងនឹងអញអញនឹងជួយឯងអញនឹងនៅខាងឯងដោយបែបនេះព្រះកំពុងប្រទានកម្លាំងដល់យើងសូមមើលខ14ឲ្យយ៉ាកុបជាដង្កូវអើយកុំឲ្យខ្លាចឡើយហើយឯរ៉ាគ្នាជាពូជពងអ៊ីស្រាអែលដែរត្បិតព្រះយេហូវ៉ាទ្រង់មានបន្ទូលថាអញនឹងជួយឯងព្រះដ៏បរិសុទ្ធនៃសាសអ៊ីស្រាអែលទ្រង់ជាអ្នកប្រោះលូឯងមិនថាយើងស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយយើងត្រូវមានទំនុកចិត្តនិងអួតអំពីព្រះរបស់យើងយើងគួរតែអួតពីព្រះវិហារយើងក៏ដូចជាការពិតដែលថាសេចក្តីពិតនៃព្រះវិហាររបស់យើងត្រូវបានបង្រៀនដោយព្រះអង្គទ្រង់ផ្ទាល់តើព្រះជួយព្រះវិហារដែររក្សាការថ្វាយបង្គំថ្ងៃអាទិត្យទេតើព្រះជួយព្រះវិហារដែររក្សាគ្រីស្មាស់ឬព្រះវិហារដែលគ្មានបុណ្យរំលងទេតើព្រះវិហារបែបនេះអាចសង្គ្រោះពិភពលោកបានទេផ្ទុយទៅវិញពួកគេរារាំងសេចក្តីពិតរបស់ព្រះដោយសេចក្តីខ្លាញ់ខ្លាយហើយរារាំងមនុស្សមិនឲ្យស្គាល់សេចក្តីពិតតាមរយៈអបាយកលដ៏អាក្រក់របស់ពួកគេដោយសារសេចក្តីពិតនេះត្រូវបានបង្រៀនដោយព្រះនោះយើងត្រូវតែមានទំនុកចិត្តនៅចំពោះមុខមនុស្សគ្រប់គ្នាបើយើងដូចជាជនជាតិអ៊ីស្រាអែលដែលស្ទាក់ស្ទើរនិងរង្គើនៅចំនួនអេលីយ៉ាឥឡូវនេះយើងគួរតែឈរយ៉ាងរឹងមាំនៅតែខាងព្រះប៉ុណ្ណោះនេះជាសេចក្តីជំនឿដែលយើងត្រូវការ
ពេលក្រឡេកមើលអំពើបាបដែលយើងបានធ្វើដោយគ្មានសេចក្តីជំនឿខ្ញុំសង្ឃឹមថាក្នុងអំឡុងពេលសប្តាហ៍អធិដ្ឋាននេះសូមយើងអធិដ្ឋានជាច្រើនដងដើម្បីទទួលអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដែលកាន់តែផ្ទុះឡើងសូមគិតអំពីដំណឹងល្អនេះតាមរយៈទស្សនៈនៃទំនាយនៅពេលយូស្វេចូលទៅស្រុកកាណានបណ្ដាជនបានស្រែកឡើងព្រមគ្នាមែនទេពេលពួកគេធ្វើតាមការណែនាំរបស់ព្រះនោះពួកគេបានឃើញកិច្ចការដ៏អស្ចារ្យយើងមិនគួរធ្វើតាមគំនិតរបស់យើងទេប៉ុន្តែយើងត្រូវតែធ្វើតាមសេចក្តីបង្រៀនរបស់ព្រះនៅចំពោះមុខមនុស្សគ្រប់គ្នាព្រះបានមានបន្ទូលថាអ្នកណាដែលទទួលស្គាល់ខ្ញុំនៅចំពោះមុខអ្នកដទៃនោះខ្ញុំនឹងទទួលស្គាល់អ្នកនោះនៅចំពោះពួកទេវតាដែរប៉ុន្តែអ្នកណាដែលបដិសេធខ្ញុំនៅចំពោះមុខអ្នកដទៃនោះខ្ញុំនឹងបដិសេធអ្នកនោះនៅចំពោះមុខពួកទេវតាដែរព្រះបានប្រទានសារដ៏តឹងរឹងបែបនេះហើយតើសេចក្តីពិតនេះច្បាស់លាស់យ៉ាងណាទៅតើសញ្ញាថ្មីថ្ងៃឈប់សម្រាកនិងបុណ្យរំលងច្បាស់លាស់យ៉ាងណាទៅព្រះជួយយើងហើយប្រាប់យើងឲ្យមានចិត្តក្លាហានតើយើងកំពុងបង្រៀនបញ្ញត្តិអ្វីផ្សេងក្រៅពីសេចក្តីបង្គាប់របស់ព្រះឬដូច្នេះហើយយើងគួរតែផ្សព្វផ្សាយដោយទំនុកចិត្តលើសពីនេះទៀតដោយសារយើងជាពលឬយើងគួរតែបើកសម្ដែងសេចក្តីពិតតាមដែលអាចធ្វើទៅបានពេលយើងធ្វើដូច្នេះនោះពិភពនៃភាពងងឹតនឹងអាចផ្លាស់ប្ដូរទៅជាពិភពនៃពលឬបានពិតមែនទេតាមរយៈបុណ្យរដូវស្លឹកឈើជ្រុះនេះសូមយើងទាំងអស់គ្នាទទួលសេចក្តីស្រឡាញ់ដ៏បរិបូរណ៍និងព្រះពរពីព្រះហើយមានសេចក្តីជំនឿដ៏ធំខ្ញុំអធិដ្ឋានថាយើងនឹងក្លាយជាស្រីព្រហ្មចារីយ៍ដ៏មានប្រាជ្ញាទាំង5នាក់ហើយរៀបចំព្រេងនៃសេចក្តីជំនឿជាមុនឲ្យបានពេញលេញដោយសង្ឃឹមថាអ្នករាល់គ្នានឹងទទួលព្រះគុណជាច្រើនខ្ញុំសូមបញ្ចប់ការអធិប្បាយត្រឹមតែប៉ុណ្ណេះអរគុណច្រើន